ស្វាគមន៍មកកាន់ channel Khmer New Reader សូមជួយ like និង subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗមូលហេតុមួយនេះដែលធ្វើឲ្យអ្នកស្រីត្រីដាណាសម្រេចចិត្តវាយកំដិចផ្ទះវិឡាដល់ធំប្រណិត matching <laughs> យើងទៅតាមដំណទាំងអស់គ្នាប្រិមត្តទូទាំងប្រទេសកម្ពុជាប្រកាសជាស្គាល់ហើយលោកស្រីត្រីដាណាដែលនាងជានារីម្នាក់ដែលមានចិត្តសប្បុរសយ៉ាងខ្លាំងហើយលោកស្រីតែងតែជួយទៅដល់ជនក្រីក្រដែលជួបការលំបាកដោយការផ្ដល់ជាធាវីកានិងជួយជាដើមតុនសម្រាប់រកស៊ីអាសកថ្ងៃនេះលោកស្រីជាថៃកែហាងមីសពេជ្រនិងជាបកុលម្នាក់នៅក្នុងសង្គមដែលមានចិត្តល្អមានចិត្តសន្តោសមេត្តា នឹងតែងតែជួយទៅដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួបនៅតុលាប្រាក៏ដូចជាបញ្ហាផ្សេងៗនៅក្នុងក្រសាលផងដែរនោះលោកស្រីត្រីដាណាដែលជាបុគ្គលដ៏ជោគជ័យម្នាក់នៅក្នុងវិស័យអនឡាញក៏ដូចជានៅក្នុងមុខរបរលូក្រគ្រឿងអលង្ការមីះនឹងពេជ្រដោយមានបងប្អូនជាច្រើនបានថាអ្នកនៅទីក្រុងភ្នំពេញឬក៏តាមបណ្ដាខេត្តក៏មានអញ្ជើញមកដល់ទីតាំងដើម្បីធ្វើការទិញ នៅគ្រឿងអលង្ការតុកពាកលំអกายយ៉ាងស្រស់ស្អាតនឹងស្រស់សង្ហាផងដែរនៅក្នុងនោះដែរអ្នកស្រីត្រីដាណាតាមពិតនាងគឺជាកូនកំព្រាហើយមានប្រវត្តិតស៊ូតាំងពីលោកខៅអៅចុចុះជំនះនឹងពាកដែលគេមើលងាយគ្រប់បែបយ៉ាងរហូតក្លាយទៅជាម្ចាស់ហាងពេជ្រនិងមានក្រុមហ៊ុនផ្ទាល់ខ្លួនតាមទៀតផងជាក់ស្ដែងការពីពេលថ្មីៗនេះបើយោងទៅតាមគណនី TikTok របស់អ្នកស្រីផ្ទាល់ ក៏បានធ្វើការបង្ហោះការពីម្សិលមិញបានបង្ហាញពីសកម្មភាពបាទផ្ទះវិឡាដ៏ធំប្រណិតមួយកន្លែងយ៉ាងស្រស់ស្អាតនិងធំទូលាយហើយនៅក្នុងនោះផងដែរក៏រួមជាមួយនឹងការដេកឈើយ៉ាងប្រណិតផងនោះតែនៅក្នុងវីដេអូនេះក៏បានបង្ហាញពីសកម្មភាពវិកំតគន្លែងដែលចាំបាច់ហើយត្រូវអ្នកលេងនៅក្នុងបណ្ដាញ TikTok នំគ្នាឆ្ងល់ថាហេតុអ្វីបានជាត្រូវវិកំតចោតយ៉ាងដូចនេះ បាលោកស្រីក៏បានតបទៅវិញថាដោយសារតែភូមិមកឫសរបស់ខ្លួនទើបតែធ្វើរួចហើយទើបតែသိញបានវិឡានោះដូច្នេះក៏សម្រេចจัดរៀបចំវេចោលដើម្បីឲ្យបានទីធ្លាធំទូលាយសម្រាប់ធ្វើជាศูนย์ច្បានិងដាក់ឡានតែម្ដងដោយសារតែភូមិមកឫសរបស់ខ្លួនក៏ធំក្រំក្រានចំណែកឯរថយន្តរបស់អ្នកស្រីក៏មានចំនួនដែលត្រូវការទីធ្លាផ្ទះធំទូលាយផងដែរ បាននេះគឺជាការបញ្ជាក់ពីសំណាក់អ្នកស្រីត្រីដាណាផ្ទាល់ដែលជាម្ចាស់ហាងមីពេជ្របាទដាណាត្រីដែលបានធ្វើការវេកំតិចនៅផ្ទះវិឡាដល់ THOM PRANET ក្រៅពីដែលលោកស្រីបាទមានទិញវិឡានៅក្បែរផ្ទះនោះដែលមានតម្លៃមិនតិចនោះឡើយហើយក៏សម្រាប់ចិត្តបាទវេវិឡាចាស់នេះចោតតែម្ដងដើម្បីយកទីធ្លាបាទធ្វើជាសួនក៏ដូចជាធ្វើជាកន្លែងដាក់រថយន្តតែម្ដង បាទជាការប៉ັດសម្រាប់បានអ្នកដែលចូលចិត្តបាទទីធ្លាធំទូលាយប្រហែលជាគាត់អាចយល់ស្របទៅនឹងមតិក៏ដូចជាគំនិតរបស់អ្នកនាងត្រីដាណាដែលធ្វើការសម្រេចចិត្តវេយកំតេចចៅនៅផ្ទះវិឡាដ៏ប្រណិតមួយខ្នងនោះបាទហើយនៅក្នុងនោះផងដែរអ្នកស្រីក៏បានបង្ហាញនៅផ្ទះថ្មីដែលเติបតែទិញបានគឺនៅជាប់គ្នាជាមួយនឹងផ្ទះវិឡាដែលត្រូវវេយកំតេចនោះតែម្ដង បាទដែរវេលានោះគឺបាទដេកគួរឡើងដល់ជើបាទមានភៀប្រណិតគូអោចង់រស់នៅក្នុងនោះឡះបាទនេះគឺជាហេតុផលមួយដែលធ្វើឲ្យអ្នកស្រីត្រីដាណាសម្រាប់ចិត្តបាទធ្វើការវាកំដិតចៅនៅផ្ទះវេលាដែលធ្លាប់នៅជាប្រចាំនោះ ហើយពេលនេះពុកម៉ែបងប្អូនប្រកាសជាអស់ចំណងហើយបាទចង់ក៏សូមមកបញ្ចប់នៅព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចជួយ like share subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា